បញ្ហាដែលគ្នាយើងអាច apply material ឲ្យ conduit បានណាឧទាហរណ៍ដែលយើង select ទៅលើ conduit ហ្នឹងមកហើយយើងមកមើលកន្លែង edit type មកវាមានកន្លែងណាមួយដែលយើងអាចបញ្ចូល material ឲ្យវាបានទេអត់មានអញ្ចឹងណាហើយដែលវាខុសពីPi Thai ហើយនិង Digital Dark Thai ក៏វាមានកន្លែងមួយដែលយើងអាចបញ្ចូល material ឲ្យវាបានដែរអញ្ចឹងដើម្បីដោះស្រាយបញ្ហាកន្លែងហ្នឹងបានគឺយើងអាចចូលមាន option ផ្សេងទៀតប៉ុន្តែខ្ញុំបង្ហាញមួយនៅក្នុងចំណោមទាំងអស់ហ្នឹងណាលើយើងចូលmanage ហើយយើងមើលកន្លែង object style នេះតើមកយើងអាចមកមើលកន្លែងនៅក្នុងនេះគឺយើងអាចបញ្ចូល material ឲ្យរាល់ប្រភេទទាំងអស់ហ្នឹងណានេះយើងឃើញមានពាក្យ material នេះអញ្ចឹងយើងសម្រាប់ប្រព័ន្ធសម្រាប់ conduit គឺយើងមកមើលកន្លែង conduit និង conduit fitting នេះឥឡូវយើងបញ្ចូល conduit ឲ្យវាសិននេះយើងចុចទៅលើមកយើងឃើញកន្លែង tray 3នេះចំពោះកន្លែងនេះគឺប្រភេទ line ណាកន្លែងយើងយក color របស់ line ឧទាហរណ៍យើងចុចអានេះមកនេះគឺជាពណ៌របស់ line ឧទាហរណ៍យើងយក OK មកនេះវាចេញពណ៌ line របស់វានេះតែនេះយើងយកពណ៌ខ្មៅធម្មតាណាខ្ញុំស្លេចយកពណ៌ខ្មៅធម្មតាអានេះ line pattern នេះយើងចង់ line ដែរយើងយក line ដាច់អីចឹងទៅនេះកន្លែង material ចឹងជិត tray 3មកដើម្បី apply material វាបានណាអញ្ចឹងនៅកន្លែងទីតាំងនេះគឺយើង apply material ឲ្យវាទៅតាម category បើសិនជាយើងបែងចែក category element ផ្សេងៗអានឹងបានយើងដូចជាក្នុង family អីយើង apply material ទៅតាម object មួយប៉ុន្តែកន្លែង option object style នេះគឺយើងបញ្ចូល material ឲ្យវាទៅតាម category ចា៎នេះខ្ញុំមានបង្កើតវាមកស្រាប់ណាខ្ញុំចុចឲ្យវា update តិចមកចឹងសម្រាប់ control កន្លែង apparent នេះខ្ញុំយក color ពណ៌អូខេយកពណ៌នេះដើម្បីគ្នាដឹងតើវាផ្លាស់ប្ដូរបែបម៉េចចឹងណាចឹងវា update ចុះយើង select ឲ្យ control apply យក OK apply ទៀតអានេះដោយសារមកយើងបាន apply ជាមួយនឹង control នៅយើងយក color ពណ៌អីមកនឹងយក color ពណ៌សទៅនេះកន្លែង graphic នេះយក color ពណ៌សអញ្ចឹងវាចេញពណ៌សមកណាចឹងឡើយយើងមក apply ឲ្យ control fitting ទៀតយើងចុចលើវាចុច tray 3ហ្នឹងមកហើយយើងមកមើលកន្លែង control fitting នេះសម្រាប់គ្នាយើងបង្កើត material មួយថ្មីមកយក OK apply មកចឹងវាចេញពណ៌មួយថ្មីនេះឃើញអត់ឥឡូវឧទាហរណ៍យើងយកrealistic មកនឹងយកមាន consistent color នេះគឺ color graphic មើលទៅរៀងច្បាស់ជាងមុនតើមកយក realistic មកនេះ color តាម realistic របស់យើងដែលយើង apply មុនហ្នឹងណាអូខេអញ្ចឹងនៅក្នុងវីដេអូនឹងដែរគឺខ្ញុំបង្ហាញគ្នាយើងមកប៉ុណ្ណឹងណាហើយជួបគ្នានៅក្នុងវីដេអូក្រោយទៀតហើយបើសម្រាប់គ្នាយើងដែលចង់ចុះឈ្មោះសិក្សា Revit MVP អាចទៅមកកាន់យើងបានអូខេជម្រាបគ្នាយើងអរគុណ